ខ្ញុំឈ្មោះអ៊ិចសោមនៅភូមិចិនសាឃុំពោធិរាជខេត្តស្វាយរៀង បាទមិញបាទបាទមិញមុននឹងប្រើជាមួយនឹងឱសថខាកូធីលនេះមិញមានអាការៈធ្វើទុកយ៉ាងម៉េចដែរមិញ ខ្ញុំនោមញាប់ហើយនោមញឹកក្តៅក្នុងលើថ្ងាសក្តៅទ្រាំពុំបានក្តៅរហូតទិសទិសភ្លឺមកខ្ញុំដាក់ទឹកក៏មិនបាត់អីក៏មិនបាត់ បាទមិញជាប្រភេទរលាកណាមិញណា ដូចថាលាកមិនទេលោកគ្រូរលាកហ្មង មិញដែលទៅពិនិត្យមើលដែលដែលខាខានៅពិនិត្យគាត់មានវិជ្ជាប្រាប់មិញថា ចិត្តថាគេឲ្យយើងលេបថ្នាំតួដាច់ជីវិតថាឲ្យខ្ញុំលេបថ្នាំតួដាច់ជីវិតណាមីងឯងណាខ្ញុំដល់ផ្ទះគូឲ្យភ័យណាហ្មង បាទការដែលធ្វើទុកហ្នឹងកើតមានប្រហែលឆ្នាំដែរមិញតែថាក្តៅ 4ឆ្នាំហើយលោកគ្រូ 4ឆ្នាំមិញ ចា ធ្វើទុកមករហូតមិញ ហូបទុករហូតលោកគ្រូ ប្រើឆ្នាំអីអត់អត់ត្រូវ អត់ត្រូវគាត់មកធូមកធូហើយឡើងវិញមកធូមកធូឡើងវិញ បាទបាទបើមិញជួយបញ្ជាក់បន្តិចទីបានថាតាក់តងនឹងក្តៅក្តៅត្រង់កន្លែងណាខ្លះមិញ ដៅក្នុងពោះហ្នឹងតក់ពេញខ្លួនទាំងអស់ អូដៅលោថាតែទ្រាំលេងបានហ្មងមិញណា ទ្រាំលែងបាន តាំងពីបានប្រើជាមួយនឹងឱសថខាកូធីនេះមិញប្រើប្រហែលកំប៉ុងហើយបានបានធូរ ខ្ញុំប្រើអស់ពីកំប៉ុងព្រោះអីវាធូរតែឥឡូវខ្ញុំនោមតែម្ដងម្ដងទេ ពីមុនមិញធ្វើទុកបាត់ជើងច្រើនដងហ្នឹងប្រហែលដងក្នុងមួយថ្ងៃដែរ អូយ5 6ដងមួយខែណាខ្លះ10ដងវិញក៏មានដែរ បាទបាទមិញបាទធ្វើទុកពេលថ្ងៃឬក៏ពេលយប់ដែរមិញ យប់ក៏ធ្វើថ្ងៃក៏ធ្វើធ្វើទាំងអស់ហ្មង ចឹងមិញបានប្រើបានពីរកំប៉ុងឥឡូវរឿងធូរខ្លះមិញណា ចាធូរ បាទមិញតាំងបានប្រើជាមួយនឹងឱសថខាធីលបានប្រើបានពីរកំប៉ុងឥឡូវធូរបានច្រើនណាស់មិញណា ធូរបានច្រើនលោកគ្រូ បាទការក្តៅចុករយហ្នឹងឥឡូវបាត់បាត់អស់ហើយណាមិញ បាត់អស់ហើយលោកគ្រូ បាទចឹងជាចុងក្រោយណាមិញមានពាក្យពេចន៍អីប្រាំផ្ញើទៅដល់ពុកម៉ែបងប្អូនដែលគាត់បានប្រើជាមួយខាកាធីហ្នឹងណា សូមដាំផ្ញើបងប្អូនណាដែលមានតម្រងនោមនិងក្តៅលើថ្ងាសនឹងឲ្យទិញខៃខូទីលទៅមិនខុសបំណងទេ